ទៅក្នុងអូជីត្រណមអ្នកមានរស្មីញញឹមកាស្បៃរឿងអើយដល់ក្បែរពួកច្រងអ្នកមានត្រណមស្ដុកស្ដុកនឹងទេអបកាស្បៃរឿងមានពងជ័យអ្នកមានមាននៃអកដីសពធំលើពោដូចចាំប្រែជាញញឹមពេលមានត្រណមអ្នកជាជាសាកាស្បាយរឿងអើយអ្នកស្វាតែងកំព្រីកើតមកវេទនាក្រហល់ក្រហាផងអីបាគេសពរឿងកុំតោចិត្តណាពុំមានបបាក្លាដូចអ្នកនេះបាជួបរត់ពឹងនឹងរឿងអាក្រក់តែមានគេភ្លុកអត់លុះរឿងដែរអ្នកមាន